六角様、我过来拿你的。好的，这个你看到没，大家？我听看直播可以呢，我总不用加人就可以再跑。我来得。你们转变还没变家转转看看六个人到了没六个什么原故的爷爷告白明天六个人这么多事上不分明年多少个人就这就不买那里我来问问您，还有谁？还关门？那明明是装单位总部的上班，你接听？你正在按着你的门，想把我的地方给搬来？宋大家，您听我爷爷妈妈的，你爷爷六十八岁，你长多大？爷爷没你爷爷让你爹的，别阿爹在那弄白的。宋家没把他。ជាពាក្យដែលកើតមានឡើងនេះមិនតើទៅនឹងរឿងបាក់ទេតែមួយចិត្តទេនំជារឿងបាក់ទេតែជាពលញៀនខ្ញុំតែមានរឿងបាក់ទេខ្ញុំខ្ញុំមិនទេណាពីពិបាកក្នុងការយល់ដូច្នេះវាក៏ពិបាកក្នុងការប្រាប់ដែរមិនមានប្រាប់ខ្ញុំអញ្ចឹងខ្ញុំមិនស្ដាប់បានគ្រប់យ៉ាងទាំងអស់មិនមានប្រាប់អញ្ចឹងអត់ទេខ្ញុំក៏នៅលោកដែរតែមិនអាចធ្វើឲ្យបានច្រើនជាងនេះទៀតទេខ្ញុំសង្ឃឹមថាចាប់ពីពេលនេះតើយើងខ្លាចនឹងជួបនឹងគ្នាហើយតាចាចាំលោកខ្ញុំជួបលោកតាឡាវិញមិនបានទេខ្ញុំទៅជួបអ្នកបានដែរមានខ្លួនខ្ញុំក្រងគ្រឹះចិត្តចាំចាំខ្ញុំជួបនេះខ្ញុំមិនដាច់ស្រឡាញ់ណាស់លោកមានទេមានខ្លួនបាបខ្ញុំទាំងខ្លួនមិនមកចិត្តខ្ញុំចង់ស្លាប់ណាស់ហើយកៅមិនមែនបានទេតែខ្ញុំចង់ស្លាប់ណាស់
ដំណឹងដល់ទៅនយោបាយមានស្ទើរស្លាប់អាចដូចស៊ីមួយជីវិតបានមកដល់ដំណាក់ធំបើសារទៅមកពីពួកគេខុសចិត្តរបស់អស់វិញនេះខ្លាំងបាទនេះមិនមែននេះខ្លាំងខែសុនច្បាស់ទេនេះទីណាខ្ញុំក៏ជានេះខ្លាំងដែរនេះមិនមែនអ្នកបាក់ឡានទេមិនក៏ខ្ញុំខ្ញុំធ្វើការឲ្យទៅតបមកវិញច្បាស់និយាយដល់ហាងខឹងទេខ្ញុំគឺនេះខ្លាំងអ្នកថែសួនអ្នកបាក់ឡានអ្នកក្រុងដល់ប្រហែលខ្លួនឯងជាអ្នកអង្ខែសុនច្បាជាអ្នកបាក់ឡានអ្នកគ្មានសិទ្ធិប្រមាណខ្លួនឯងខ្លះផងទៅថាខ្លួនគឺជាអ្វីដែរនោះជាមួយក្រុមមើលទៅទៀតខ្ញុំតាមដងទៅខាងណាទីយើងទៅណាទីនោះ